លោកនាយកទីមេត្រីយើងក៏លើកទៅមើលខេត្តបាត់ដំបងអែននោះវិញដោយគិតដើមខែមិថុនា2021ពីថ្ងៃទី1ដល់ថ្ងៃទី9មិថុនានេះនៅក្នុងខេត្តបាត់ដំបងមន្ត្រីសុខាភិបាលខេត្តបានរកឃើញករណីឆ្លងប្រមាណជា247ករណីដែលក្នុងចំណោមនោះគឺមាន2នាក់ដែលមាននៅមេរោគបំលែងខ្លួនថ្មីបាទគឺ B1617 បាទចំនួន2នាក់ដែលកំពុងសម្រាប់ព្យាបាលនឹងមានអាការៈធម្មតាមិនមានស្ថានភាពធ្ងន់ធ្ងរនៅឡើយនោះទេយោងតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តបាត់ដំបងបានបង្ហាញថាចំនួនអ្នកជំងឺ COVID-19 ដែលត្រូវបានរកឃើញនៅតាមខេមិថុនានេះមានពលករទើបត្រឡប់មកពីប្រទេសថៃចំនួន83នាក់និងអ្នកពាក់ព័ន្ធព្រឹត្តិការណ៍20កុម្ភៈចំនួន164នាក់ខណៈដែលក្នុងរយៈពេលដូចគ្នានេះក៏មានអ្នកជាសះស្បើយចំនួន77នាក់ឯករដ្ឋមន្ត្រីរដ្ឋាភិបាលអភិបាលខេត្តបាត់ដំបងកាលពីពេលថ្មីៗនេះបានមានប្រសាសន៍ថាពាក់ព័ន្ធទៅនឹងកំណើននៃអ្នកជំងឺ COVID-19 ត្រូវបានរកឃើញជាបន្តបន្ទាប់នេះអាជ្ញាធរខេត្តបានកំពុងដាក់វិធានការយ៉ាងតឹងរ៉ឹងទាំងការឆ្លងដែនមកពីប្រទេសថៃនិងការពិនិត្យសុខភាពអ្នកធ្វើដំណើរមកពីរាជធានីភ្នំពេញនិងបណ្ដាខេត្តផ្សេងៗដែលឆ្លងកាត់ឬចូលខេត្តបាត់ដំបងដែលមានការដាក់នៅប៉ុស្តិ៍ត្រួតពិនិត្យសុខភាពនៅតាមព្រំប្រទល់ខេត្តដែលជាប់នឹងខេត្តជិតខាងដើម្បីទប់ស្កាត់ការឆ្លងរាលដាល COVID-19អាយរ៉ាមបានបន្តថាទោះបីជាមានការកើនឡើងនៃអ្នកជំងឺ COVID-19 នេះអាញាធរខេត្តនៅមិនទាន់ដាក់តំបន់ណាមួយជាតំបន់ក្រហមនោះទេដែលគ្រាន់តែមានការបិទខ្នងផ្ទះរបស់ប្រជាពលរដ្ឋឬទីតាំងមួយចំនួនដែលពាក់ព័ន្ធជាមួយអ្នកវិជ្ជមាន COVID-19 ក៏ដូចជាមានការដាក់បម្រាមគូចរនៅពេលយប់ក្នុងទីប្រជុំជននៅក្នុងស្រុកកំរៀងព្រោះថានៅតំបន់នោះមានការឆ្លងច្រើនយោងតាមរបាយការណ៍របស់រដ្ឋបាលខេត្តបាត់ដំបងក៏បានដឹងផងដែរថាបច្ចុប្បន្ននេះមានអ្នកកំពុងធ្វើចតាលិស័កតាមបណ្ដូលនានាក្នុងខេត្តចំនួន2606នាក់ហើយរហូតមកដល់ពេលនេះអាជ្ញាធរខេត្តបានកំណត់មុខសញ្ញាអ្នកដែលពាក់ព័ន្ធក្នុងព្រឹត្តិការណ៍20កុម្ភៈចំនួន2892នាក់លទ្ធផលគឺវិជ្ជមានចំនួន240នាក់គូបញ្ជាក់ផងដែរថាចាប់តាំងពីមានការផ្ទុះឆ្លង COVID-19 នៅក្នុងប្រទេសកម្ពុជាសម្រាប់ខេត្តបាត់ដំបងមានអ្នកឆ្លង COVID-19 ចំនួន469នាក់ត្រូវបានព្យាបាលជាសះស្បើយចំនួន174នាក់ស្លាប់ចំនួន2នាក់កំពុងសម្រាប់ព្យាបាលចំនួន293នាក់ដោយចំណោមអ្នកជំងឺ COVID-19 ទាំង469នាក់នេះគឺកាលពីថ្ងៃ9មិថុនា2021អាជ្ញាធរខេត្តបាត់ដំបងបានរកឃើញចំនួន26នាក់និងជាសះស្បើយចំនួន12នាក់